Hello ជំរាបសួរក្រូចសួរស្ដីអ្នកគ្នាធ្លាប់ខ្ញុំ Fancy នៅអេពីសូតអាកទី9របស់យើងម្ដងទៀតហើយបាទតោះអញ្ចឹងអ្នកគ្នាថ្ងៃហ្នឹងយើងដល់អេពីសូតអាកទី9ហើយហើយខ្ញុំថ្ងៃហ្នឹងខ្ញុំចង់វាយមេអ្នកគ្នាខ្ញុំចង់វាយគ្រប់ God តែមុននឹងវាយគ្រប់ God ខ្ញុំចង់នេះសិនខ្ញុំចង់សមន់យកសត្វធាត poison អ្នកគ្នាអាសត្វធាត poison ហ្នឹងជាមើលខ្ញុំសើចឲ្យអ្នកគ្នាមើលនេះវារៀន poison ហ្នឹងវានៅក្នុងនេះអ្នកគ្នានៅក្នុងអាណាឯងវិញនៅក្នុង nature ជាមួយមានធាត poison អ្នកគ្នាហ្នឹងមានធាត poison ណាយើងយកអានឹងមកដើម្បីនេះអ្នកគ្នាអូខេ unity អញ្ចឹងដើម្បីនេះយកអាធាត poison នេះអ្នកគ្នាអាហ្នឹងនៅពេលដែលយើងដាក់នៅនៃទៅវា heal សត្វយើងអ្នកគ្នាអាហ្នឹង heal auto តោះអញ្ចឹងខ្ញុំទៅវាយអាហ្នឹងហើយបាទខ្ញុំទៅវាយមេអ្នកគ្នាទៅវាយមេអញ្ចឹងយើងយក soul unity ចេញមក soul unity UTT នេះគ្នា UTT ដាហើយអាសូលក្នុងនេះខ្ញុំតម្លាក់ចោលអស់ទៅអ្នកគ្នាសូលក្នុងយើងលែងត្រូវការវាទេនេះអារបស់របងតិចទេយើងទុកក្នុងនឹងអស់ទៅមិនដឹងទុកក្រៅទៅអីហងនេះអានេះយកវិញអានេះយកវិញតែប៉ុណ្ណឹងបានតោះអញ្ចឹងខ្ញុំយកសូលនេះមក 5,000 ហ្មងវាគួរតបានអ្នកគ្នា10,000ហ្មងតោះ10,000ហ្មងតោះយើងបានប៉ុណ្ណឹងហើយយើងទៅសមន់វាហ្មងអ្នកគ្នាទៅសមន់វាថ្ងៃហ្នឹងនេះខ្ញុំថានេះចូលគ្រប់កອດអ្នកគ្នាចូលគ្រប់កອດហ្នឹងហើយចូលគ្រប់កອດតែអត់ដឹងថាគ្រប់កອດហ្នឹងវាខ្លាំងប៉ុណ្ណាទេអ្នកគ្នាអញ្ចឹងយើងមានតែរកពួក heal សិនយើងរកពួក heal សិនដើម្បីឲ្យវាជួយ heal សត្វយើងអញ្ចឹងអ្នកគ្នាព្រោះខ្ញុំខ្លាចងប់ដែរអ្នកគ្នាហ្នឹងអាចហានិភ័យដល់យើងអូខេយើងដាក់ចេះហ្មងចំដល់លើបាទឥឡូវយើងសមន់ចេញមើលជាមួយវាបានអា poison ហ្នឹងអត់អា poison ហ្នឹងដូចជាមានជើប៉ាវមានអីដែរអ្នកគ្នាហ្នឹងយើងដាក់ចឹងមកយើងសមន់សិនទៅនិយាយទៅមានសមន់សិនឯអ្នកគ្នាមានសមន់សិនទេចាំបានហើយចាំយើងទៅវាយគ្រប់ God យកបងអូខេបានការ៉ាប់ខាលីនអូមេហ្គាណាអ្នកគ្នាអត់រកខ្ញុំអត់រកពួកហ្នឹងឯងខ្ញុំរកតែសត្វ heal អ្នកគ្នារកសត្វ heal អាហ្នឹងមានជើប៉ាវអាហ្នឹងដូចជាជើប៉ាវអ្នកគ្នាជើប៉ាវអីចឹងណាហាវេត្រាគ្រុបអូបានត្រាគ្រុបទៀតនេះនេះអត្រាគ្រុបអត្រាគ្រុបជាងពងជីនឹងអ្នកគ្នាហាវេត្រាគ្រុបតែអាហ្នឹងវាធៀតហាវេហ្នឹងយើងអត់នឹងត្រូវការវាធ្វើអីហងនេះហាវេប្រាំតហាវេអីហ្នឹងបានតែពួកហ្នឹងវាអត់បានពួកអានេះពួកអា heal យើងរកពួក heal អ្នកគ្នារកពួក heal heal ហ្នឹងមានជើប៉ាវទេអ្នកគ្នា heal កោ heal អានោះទេអានោះឯនោះជើប៉ាវ heal ជើប៉ាវ heal ចំយ៉ាលែកចំយ៉ាអ្នកគ្នាអើយលែកចំយ៉ាខ្ញុំនិយាយមែនណាលែកចំយ៉ាបាត់ចេញអាហ្នឹងតាមតាណាទេអ្នកគ្នាអត់ចេញតាមតាណាទៅយើងមានតែវាយគ្រប់កອດមកយកសោខ្ញុំដាក់គ្រប់កອດមកអ្នកគ្នាមិនមកយើងដាក់ heal ឲ្យវា heal ហ្មងទៅឲ្យវា heal ក្នុងខ្លួនហ្មងទៅតែអា heal ក្នុងខ្លួនហ្នឹងភាគច្រើនវា remove ចេញទេណាវា remove ចេញពីក្នុងខ្លួនសារអ្នកគ្នាអាហ្នឹងប្រហែលជាវាអត់ចេញទេមិនទៅអ្នកគ្នាសមន់យូរហើយមកទៀតបាច់ដាច់អាដាច់អីខ្ញុំអស់នេះអាហ្នឹងដាច់អាដាច់អីអស់ហើយក្រាប់គីកាទៀតណាខ្ញុំខឹងអាហ្នឹងហ្នឹងយីមែនតោះមិនបាច់ទេអ្នកគ្នាវាយមេប្រហើយវាអត់ចាញ់ទេអត់ចាញ់ទេចាំមើលខ្ញុំរកអេពីសូតក្រោយអ្នកគ្នាយើងវាយមេប្រហើយវាយមេប្រហើយយកអានេះមកដាក់បោះសូលមកអ្នកគ្នាបោះសូលយើងយូសូលយើងត្រូវការជប់ super ជប់មើលវាយ super nova meteor star fire singularity យើងយកសិនមកអ្នកគ្នាយកសិនអត់ទេអស់ហើយអញ្ចឹងវាត្រូវការ6សូលអ្នកគ្នាហ្នឹងដូចជាត្រូវការ6សូល6សូលហ្នឹងយើងអានេះ singularity supernova បន្ទាប់មកទៀតយកអីគេទៀតយក meteor ហើយយើងយក meteor ហើយ star fire ហើយ singularity យើងមានអីទៅអូខេ singularity យើងមានអីចុះមិនអានេះមាន2 3ហ្នឹងអានេះតិចខុសគ្នាអ្នកគ្នា singularity meteor supernova star fire ហើយស្អីគេទៀតកាមាអានេះអេនទីម៉ែត្រឲ្យកាមារ៉េនេះគេខមមិតហាច្រើនមែនលឹះហ្នឹងសត្វយើងអីគេខ្លះសត្វយើងអីគេខ្លះអាសត្វអាតាគ្រុបយើងនេះអាតាគ្រុបនេះយើងវាយគ្រុបកອດនេះគ្នាវាយគ្រុបកອດវាមានអីគេខ្លះ singularity meltdown ចុំអានេះដាក់គ្រុបកອດទៅចូលដែរនេះគ្នាអានេះដាក់គ្រុបកອດទៅចូលដែរ singularity meltdown អត់អីអត់ចូលតាមតាទេនេះគ្នាយើងយកអានាវិញ supernova antimatter starfire meteor gamma ray comet ឥឡូវយើងយកប៉ានេះដាក់មើល2 4 6នេះ6តោះ6នោះមក6នោះមកយើងយកទៅវាយយកទៅវាយ copy វាយឈ្នះទេនឹងវាយឈ្នះអត់ទេនឹងវាយឈ្នះអត់ទេអ្នកគ្នាតោះមិនមកយើង evolve វាទៅ ancient មួយទៅអ្នកគ្នានេះទុកវាយមេទុកយើងវាយវាយ paragon អ្នកគ្នាព្រោះយើងត្រូវការ paragon ចានណាប៉ណ្ណឹងយើងអត់តន់ក្រន់អ្នកគ្នាប៉ណ្ណឹងយើងអត់តន់ក្រន់ឃើញ paragon យើងចានតែមិនមែនទេណាប៉ណ្ណឹងអត់តន់ក្រន់ទេណាឥឡូវយើងដាក់វាមកដាក់មក1 2 3 4 5នេះសមុនកອດអ្នកគ្នាហ្នឹងសមុនកອດបោះថែវិញដាក់បោះសូលមកនេះដាក់បោះសូលហើយយើងដាក់basic ហ្នឹងនេះកອດសមុនអ្នកគ្នាដាក់កອດសមុនមកយើងចុចសមុនទៅអ្នកគ្នាវាយ6ខ្ញុំគាត់តែឈ្នះហើយ
វាយ6គឺតែឈ្នះណាគ្នាតោះបើសិនជាវាយ6ឈ្នះយើងនេះបានហើយយើងវាយគ្រប់គាត់បានហើយវាយ6ប្រហែលវាយ6ប្រហែលនេះ1 300លាន300លានឯណាមួយទៀតអូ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 អញអត់ឈឺទេអូឈឺតាឈឺតាឈឺតាអីអីឈឺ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 យើងស្មានថាឈឺមិន3ចំយះសំខាន់យើងអត់ stay ម្នាក់នេះគ្នាអត់ stay ម្នាក់ចេញមកអស់ហ៎នេះចេញអស់ហ៎ចេញមកអស់ហ៎អូឈឺនោះនោះនោះឈឺនោះអូឈឺតាឈឺតាអ្នកគ្នាវាយឈ្នះវាយឈ្នះខ្ញុំថាវាយឈ្នះខ្ញុំថាសត្វជាងវាយឈ្នះអ្នកគ្នាខ្ញុំថាសត្វជាងវាយឈ្នះងប់1ងប់1ងប់2ងប់3អូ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 ងក់តិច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 នោះនោះអានោះមួយទៀតអានោះមួយទៀតអូណ៎នេះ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 អូយវាយឈ្នះអ្នកគ្នាយវាយឈ្នះយវាយឈ្នះខ្ញុំថាយវាយឈ្នះអ្នកគ្នាខ្ញុំថាយវាយឈ្នះពួកនេះមកឡូមកយើងទេមកឡូមកយើងទេនេះម្ដាយម្ដាយចង់ងប់ម្ដាយម្ដាយចង់ងប់ម្ដាយម្ដាយចង់ងប់អូខេម៉ានហើយម៉ានហើយបានម៉ានសូលហើយអានេះផាតកនេះអានោះមិនវាចាញ់ហឹងហេចាញ់មកត្រូវហើយត្រូវហើយអ៊ីអ៊ីអ៊ីវាយអ៊ីវាយអ៊ីវាយអានេះអន្តីម៉ែត្រអ្នកគ្នាអន្តីម៉ែត្រជុំយើងមិញសមុនអត់គ្រប់មែនសមុនអត់គ្រប់មែនអានោះមីដែរមែនណាសមុនចេញតែ3យើងអ្នកគ្នាចេញតែ3យើងងាប់អស់ណាហាអញបា2បា2បា2បានតែ2នឹងអ្នកគ្នាបានតែ2នឹងបា2នឹងបានតែ2នឹងអឺបានតែ2ចប់អញមិនបាត់ចឹងមិនបាត់ទេចាបាត់ហើយអ្នកគ្នាចូលក្នុងនេះអត់ទេអត់មានទេអត់មានទេអញ្ចឹងបានស៊ុបពើណូវ៉ាបានបាយគ្នាបានកាមារ៉េចូលមកគេធ្វើមិនវាចេញតែ2ហ៎អូលេងខ្ញុំហ៎លេងខ្ញុំហ៎លេងខ្ញុំហើយលេងខ្ញុំហើយអ្នកគ្នាវាចេញតែ2ឯណាចេះតែមានបរាយអត់យល់ទេចូលក្នុងនេះហេចូលក្នុងនេះហេអាទូយើងចាប់អស់ហើយនេះអឺគាត់មើលគាត់សូលរីវយូអូនេះមានតើមានតើ1 2 3 4នេះ4ហើយក្នុងខ្លួនយើង2ទៀតដាក់មកតោះអញ្ចឹងអ្នកគ្នាយើងបាន6ហើយយើងទៅវាយក្នុងក្រុមគាត់អ្នកគ្នាវាយក្រុមគាត់វាយក្រុមគាត់វាយក្រុមគាត់ដូចជាវាយក្នុងអានេះក្នុងអានេះក្នុងអានេះយើងបတ်ចេះមកស្រួលមើលតិចនេះនេះក្នុងអានេះក្នុងអានេះអ្នកគ្នាវាយក្នុងហ្នឹងដាក់មកប៊ិចគាត់អ៊ីសិនចំគាត់អ៊ីសិនយើងមានតើគាត់អ៊ីសិនយើងមានតែអ្នកគ្នាវាយធំអីច្រឡំគាត់អ៊ីសិនយើងមានទេគាត់អ៊ីសិនយើងមានទេវាយធំគាត់អីអ៊ីសិនអ៊ីសិននេះគាត់អ៊ីសិន600ដែរតើគាត់អ៊ីសិន600ដែរតើយកពាក្យកដាលមកខំប្រេះវិញទៅតោះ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 ដាំចោលហ្នឹងគាត់រីសិនហ្នឹងគាត់រីសិនហ្នឹងដាំចោលមើលដាំដោះអត់ព្រោះជាដោះអត់អីទេក្នុងហ្នឹងដោះអ្នកគ្នាក្នុងដោះដោះទាំងអស់ក្នុងហ្នឹងដាក់មកដាក់អាលតាមកក្រាស់អាលតានេះក្រាស់អាលតានេះក្រាស់អាលតានេះអូខេក្រាស់វាមកអ្នកគ្នាអញ្ចឹងយើងវាយអា6គាត់ហ្នឹងវាយក្នុងអាលតាហ្នឹងអ្នកគ្នាយកទៅវាយក្នុងអាលតាហ្នឹងមកដាក់សត្វយើងតកោតហើយដាក់ឲ្យស៊ីទៅនឹងស៊ីចូលនឹងចូលធៀបអីទៀតខ្ញុំមិនដឹងអ្នកគ្នាដឹងចាញ់រូបរាងម៉ាយគេទេតែយើងទៅដាក់សិនទៅខ្ញុំអាចខ្វល់ទេបាទតែខ្ញុំមិនលូតអូអត់បើជើងកាយខ្ញុំខ្ទេចអស់ហើយនឹងកាយខ្ញុំខ្ទេចអស់ហើយនឹងចាំហ៎ចាំហ៎ត្រូវមើលកាយសិនត្រូវមើលកាយសិនអត់កាយទេអត់ពាក់អត់កាយទេអ្នកគ្នាកាយខ្ញុំនឹងកាយស្អីគេបើបើមើលកាយខ្ញុំឈ្មោះវាឈ្មោះគេអឺស្គ្រីមនេះស្គ្រីមនៅបើជើងខ្ញុំត្រូវការបើជើងអ្នកគ្នាត្រូវការបើជើងត្រូវការបើជើងដាក់វាមកអូខេ full set ហើយ full set ហើយអញ្ចឹងអានេះចិត្តខូចអញ្ចឹងខ្ញុំដោវាឲ្យហើយមកអ្នកគ្នាអាណាចិត្តខូចយើងដោឲ្យហើយមកដូចជាគ្រប់ឲ្យហើយហ៊ូសែតហើយអញ្ចឹងវាលោតទៅលែងធ្លាក់ទៀតអ្នកគ្នាហើយវាមានលក្ខណៈភាគរយដូចអាហ្នឹងភាគរយដូចហ្នឹងយើងវាយទៅសັດមេវាយត្រូវអ្នកគ្នាហ្នឹងដូចគេហៅដូចអូចិត្តងប់ហ៎ចំតិចងប់ទៅអ្នកគ្នាតិចងប់ទៅតិចងប់ទៅនេះដាក់វាយនេះមើលដាក់វាយនេះមើលផាយតាវ៉ាត់ឈ្នះហ៎ហើយបាទនេះអ្នកនេះឥឡូវយើងឥឡូវអ៊ូចំពីណាគេសមន់មេចាញ់មកដាក់មើលប៊ិចអូខេដាក់ចឹងមកយើងត្រៀមប្រងព្រៀបប្រកួតបាទតាក់6នេះ6អូសមន់ខុសស្មិចកននេះត្រើយចំពីណាគេសមន់ចាញ់មកដាក់ងប់បាត់វាទៅហៅវិញទៅហៅវិញដាក់ហៀលឲ្យទៀតមើលទឹកឈាមអានេះស្ទេមណាអានេះអ៊ុយនេះណាអញនេះណាអូយវាត់ត្រូវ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 អ៊ុយឈឺអ៊ុយឈឺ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 អ៊ុយវាត់ត្រូវចាំយវាត់ត្រូវអ្នកនេះវាត់ត្រូវយវាត់ត្រូវយវាត់ត្រូវយវាត់ត្រូវបាទដាក់ skill វានឹងបាទដាក់ skill វានឹងហែងកាងងប់ទៅ3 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 3
អើយដាក់ទឹកឈាមឲ្យសិនអ្នកនេះដាក់ទឹកឈាមឲ្យសិនវានោះវាទៅណោះហេមកវិញហេលេកគីលេកគីលេកគីនេះវានេះវានេះវាអូឡើងឈាមវិញមករ៉េនឹងឡើងឈាមវិញមករ៉េនឹងអញវាទៅណាវិញអ្នកនេះហ្នឹងអូអូវាយយើងហ៎វាយយើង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 នេះយើងដាក់មកអូវានៅក្នុងទឹកវានៅក្នុងទឹកវានៅក្នុងទឹកយើងដាក់ត្រូវហាមត្រូវអត់ហាមត្រូវអត់ប៊ិចអញអានេះវ៉ាត់កើនយើងវ៉ាត់កើនអ្នកនេះវ៉ាត់កើនអូអូយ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 តលាក់ស្អីនេះអូវ៉ាត់កើនអានេះវ៉ាត់កើនយើងបាចាំ skill អ្នកនេះយើងបាចាំ skill នេះយើងបាចាំដាក់ skill យើងនឹងសំខាន់យើងវ៉ាត់កើននេះវាដាក់យើងកើតយើងវាយវ៉ាត់កើនចូលចូលមកគេធ្វើចូលមកគេធ្វើអ្នកនេះអូលេងខ្ញុំមកលេងខ្ញុំនេះយើងដាក់ skill យើងដាក់ skill ចាញ់យើងដាក់ skill ចាញ់យើងដាក់ skill ចាញ់អ្នកនេះតែគាត់ណាយើងចាំវាយើងចាំ skill យើងអញ្ចឹងយើងចាំ skill យើងយកបរោអញ្ចឹងអូចៅបានអ្នកនេះចៅហើយកម្មស៊ី8លានហ្នឹងកម្មស៊ី8លានហ្នឹងអូឈឺមកឈឺមកឈឺមកអូឈឺតាឈឺតាឈឺតាអ្នកនេះឈឺតាឈឺតាអូខំត្រូវអឺលោតអីគេមិញលោតផារ៉ាហ្គនឃើញលោតផារ៉ាហ្គនអត់ខំត្រូវតាអ្នកនេះខំត្រូវតាខំត្រូវតាខំត្រូវតាមិញខំត្រូវតាដាក់ស្គីតិមើលប៊ិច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 អូត្រូវតាត្រូវតាត្រូវតាអត់អីអត់អីយើងទប់ជាប់យើងទប់ជាប់ដាក់ស្ទេមណាឲ្យមកវាស្ទេមណាព្រោះថាគាត់លាច់ប៉ុណ្ណឹងណាខំត្រូវតាខំត្រូវតាខំត្រូវតាគេខំត្រូវតាអូឈឺអ្នកនេះអូឈឺឈឺຕົមយ៉ាងងប់ងប់យើងវាយងប់យើងវាយងប់អត់អីទេយើងវាយងប់តែសំខាន់យើងពិបាកដាក់ស្គីលពិបាកខំវាអ្នកនេះពិបាកខំវាយើងហោះខំវាកើតនេះយើងដាក់ចឹងមកអរអីៗ skill យើងហៀលបានយើងហៀលបានអត់អីៗអ្នកគ្នាវាយបានវាយបានអត់អីៗខ្ញុំខំបានតែខំបានតែខំត្រូវខ្លះតែខំត្រូវខ្លះតែតែយើងចាំ skill cooldown វាលឿនអ្នកគ្នាខំចាំ skill cooldown យើងវាយនេះឆាប់ងប់អូងប់អត់មានគីឡូមានគីឡូគាត់ទៅក៏វាយគាត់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 ក៏វាយដែរគាត់ក៏វាយដែរចំយ៉ាអាមេនេះវាក់វាយយើងតើមានសត្វហោះអញ្ចឹងអ្នកគ្នាតើមានសត្វហោះអញ្ចឹងអូតាក្រនយើងអ្នកគ្នាតាក្រនយើងតាក្រនយើងតាក្រនយើងត្រាក្រនយើងត្រាក្រនយើងអឺជាមួយយើងអាប់ត្រាក្រនយើងទៅសាត់ហោះនេះគ្នាអានឹងទៅវាយមីហោះត្រាក្រនណានេះសំខាន់យើងវាយវាអត់ត្រូវយើងខំវាអត់ត្រូវចេះបើសិននិយាយខំត្រូវស្រួលនេះទៅណាទៅណាទៅណាទៅអូនេះផារ៉ាហ្គនអឺចំអ៊ីអ៊ីអ៊ីដាក់ស្គីលដាក់ស្គីលឡប់ទឹកណាដាក់ស្គីលឡប់ទឹកវាវាយយត់ត្រូវទេវាយយត់ត្រូវទេអឺខំមើលខំមើលអូត្រូវតានេះគ្នាយើងខំត្រូវទេតាយើងខំត្រូវទេតាយើងខំត្រូវទេតាគាត់វាមិនទៅរហូតវាមិនទៅរហូតតុំយ៉ាអ្នកគ្នាអើយមើលអូសັດយើងបានចឹងដែរនឹងអេមស្រេមគ្នាសັດយើងចឹងដែរនឹងអេមស្រេមយកហើយកបត្រីអឺស្ទេមណាដាក់ស្ទេមណាពេញអ្នកគ្នាឈាមយើងមានឈាមយើងមានឈាមយើងមានឈាមមានឈាមយើងមានពុំតុំអីចង់តដៃចង់តដៃមែនចង់តដៃមែនមានគីឡូមានគីឡូអូមានម៉ៅស្ដាំទៀតយើងមានម៉ៅស្ដាំដែរមែនអ្នកគ្នាយើងមានម៉ៅស្ដាំដែរមែនទុំម៉ៅស្ដាំយើងមានដែរមែនអសស៊ីអសស៊ីអសអិចអសស៊ីអសអិចនេះអូម៉ៅស្ដាំវាយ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 វាយត្រូវហើយវាយត្រូវអ្នកគ្នាវាយត្រូវហើយវាយត្រូវហើយម៉ៅស្ដាំវាយត្រូវហើយនេះម៉ៅស្ដាំវាយត្រូវអ្នកគ្នាអមគីឡូមានគីឡូមានគីឡូអមគីឡូមានគីឡូនេះមានគីឡូមានគីឡូចង់និយាយចឹងចង់និយាយចឹងចំត្រណាដែរតណាដែរអូឈឺអ្នកគ្នាចូល skill វាឈឺចំយ៉ាតូតូ skill ឈឺចំយ៉ានេះហ่ะអា skill កាម៉ារ៉េនឹងឈឺហ្មងអា skill កាម៉ារ៉េនឹងឈឺចំយ៉ាអីវាយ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 អត់មើលសមត្ថភាពខ្លួនឯងប្រូអត់មើលសមត្ថភាពខ្លួនឯងប្រូប្រវាយនៅអញ្ចឹងឲ្យស្វ័យប្រូប៊ិចប៊ិចខំឯងខំឯងទៀតខំឯងទៀតខំឯងទៀតកុំឆ្លួយអូនវាគេតរុនអានេះគេតរុនអត់មែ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 នយោយោយោណែម៉ាត់ឆ្វេងម៉ាត់ស្ដាំអីរត់ទៅណាមកនេះមកនេះមកនេះរត់រត់មកទៅណាអឺនោះនឹងងាប់ប្រោយណែវាយមួយស្មាមែនចង់វាយមួយស្មាមែនវាយបានណាវាយបានណាចូលប៊ិចចិត្តងាត់ងាត់ចិត្តងាត់អីគាត់ចិត្តងាត់អីយោខុសស្មិច6អ្នកនេះ6ធៀតចំយ៉ាយហោះថ្នៃងូយ៉ៃអូយឈឺអូយខ្ញុំខ្លាចតែអាលូតក៏ហោខ្ញុំខ្លាចតែងាប់វិញខ្ញុំនិយាយមែនចំមីណាមីអូយពិបាកមើលចំយះតោះណា
មកនេះមកនេះមកនេះអាខឹងមកអីរត់អីរត់អីរត់អូវាលេងរត់អូវាលេងរត់អូវាយមកនេះត្រូវអត់វិញខ្ញុំឌឺអានេះឌឺអានេះឌឺអត់តន់ស្គាល់អ្វីគឺជាអ្វីប៊ិចប៊ិចវាយជាតិវាយជាតិវាយជាតិយើងមានដកយើងមានដកអ្នកគ្នាយើងមានដកយោដៃអីយើងមានដកតោះ5លានហើយតោះ500លាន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 ខំមកដាក់មាត់មាត់ស្ដាំមើលមាត់ស្ដាំមើលអឺឈាមដល់គាត់ហ្នឹងវិញដល់ឡើងទៅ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 យើងពិបាកវាយវាអ្នកគ្នាយើងមានត្រឹមសត្វនេះហ៎យើងមានត្រឹមសត្វដើរដីហ៎យើងមានត្រឹមសត្វដើរដីហ៎ពេលចឹងពិបាកវាយវាអូនេះឲ្យខំឲ្យវាខំហ្នឹងឲ្យវាខំហ្នឹងឲ្យវាខំហ្នឹងយើងទប់ជាប់ដល់ឲ្យវាខំហ្នឹងបាច់ខွာគ្នាឲ្យវាខំហ្នឹងដាក់តែ skill មកងាប់នេះប៊ិចចោងចោងចោង100លាន100លាន100លាននោះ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 ប៊ិចដេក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 កុំឆ្លើយអូនកុំឆ្លើយកុំឆ្លើយអូនកុំឆ្លើយក្មេងតែឆ្លើយវាវាយចឹងក្មេងអាយ៉ាអាយ៉ាចំយ៉ាមកស្គីលគេអូយដល់កស្គីលខ្លាចដៃហ្មងអាទៅទៅថៅចំធ្លាក់សូលដល់ឃើញសូលអឺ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 អញអញអូនោះនេះនោះនេះស្មានតែលិចដីមិញស្មានតែលិចដីមិញស្មានលិចដីអឺរត់បានហេរត់បានចឹងអឺអឺរត់បានចឹងអញមិញអាយរនៀននេះអូខេដាក់មើលស៊ីអត់ស៊ីអត់អាយ៉ាអាយ៉ាដូចឲ្យហែតដូចឲ្យហែតស៊ីម៉ាសុំបោអាប៊ុចអាយ៉ាអាយ៉ាពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរចង់និយាយចឹងចង់និយាយចឹងចង់និយាយចឹងចុំហែតទឹកចង់និយាយថាពេលខ្លះរៀងអែមដែរតែខ្ជើញ៉ៃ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 កបស្រីកបស្រីកបស្រីអូអូចូលកតឡាច់មួយអីចូលចូលគ្រប់កតមួយចូលគ្រប់កតមួយអឺនេះគ្រប់កតដាក់មើលហ៊ុចចេញអីហ៎ទុំអឺអញអាត្រាហ៎អាអត់មិនចេញអីណាអឺមិនស៊ីហើយអត់មានចេញអីអូបានពីធៀនបានពីរធៀតបានពីរធៀតអ្នកគ្នាមើលខាងក្រោមខាងក្រោមខាងស្ដាំដៃមានពីរធៀតដបងមានតែមួយចូលគ្រប់គាត់បានពីរធៀតអាយ៉ាប៊ុចនោះនោះនោះហែមកណាបរៃបរៃមកណាអូក្មេងកបិកពុកអញមកពួកអ្នកឈឺមិនចុយអសរស៊ីនេះអសរស៊ីប៊ុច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 អូស្អីគេនោះមតិអូអសរស៊ីមតិអូកាសអិចអាសោស៊ីសោអិចស្គីលវាអ្នកគ្នាខ្ញុំយកខាំនេះឈឺអានេះតាន់នេះអានេះតាន់នេះប៊ុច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 អូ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 អស់ទេម្នាលីងអស់ទេម្នាអស់ទេម្នានោះនោះនោះប្រាហើយនោះងោះហ่าមកបោះហើយតែងោះហើយតែអេអត់តាន់អត់តាន់អ្នកគ្នាចាំមើលអានោះអស់តាន់អស់នៅអស់ហើយអស់ហើយតែតលែអីមកនេះប៊ុចបានកបាំងបានកបាំងបានមកជើងតូមអូ3000លៀនអាយ៉ាដូចឲ្យហេតចូលគ្រប់គាត់ចូលគ្រប់គាត់ចូលអីគេទៀតហាតែឈាមតដែលនឹងអ្នកគ្នាឈាមតដែលនឹងខ្ញុំពុកអង្គុយឆ្ងល់ឈាមតដែលនេះហើយធ្វើមិនបានចូលអេនស៊ីនោះធ្វើអានចូលអេនស៊ីអ្នកគ្នាអឺគ្រប់គាត់គ្រប់គាត់គ្រប់គាត់វាដាក់នេះនេះគ្រប់គាត់វាដាក់ថា6សូល6សូវីណានេះ6សូលហើយបន្តមកទៀតចូលអេនស៊ីននោះធ្វើមិនអេនស៊ីនធ្វើមិនអ្នកគ្នាអេនស៊ីនហ្នឹងហាអេនស៊ីននឹងធ្វើមិនឥឡូវខ្ញុំដឹងតែរបៀបលេងគឺប៉ុណ្្នឹងអ្នកគ្នាអស់ហើយអស់ហើយចូលអេនស៊ីនអានេះយូនីកគ្រប់គាត់នេះបោះ process Wi-Fi permission បោះបតំឡែប permission beacon god គ្រប់ god យូនីកគ្រប់ god អូយូនីកគ្រប់ god ទៀតយូនីកគ្រប់ god server single purpose អានេះយូនីកគ្រប់ god can be summon grab in token អានេះ in token ណាណា unique god will be match their unique creature អីសម្រាប់ unique creature នេះហេ unique group god នេះហេគឺខាន់ណាស់មកដៃមកដៃ1000លានណាមកដៃ1000លានណានេះដៃ1000លានចុះអានេះអត់មានអីយ៉ាងមិញលោតអីគេ1000លានមិញមិញលោតអីគេ1000លានអ្នកគ្នាចុះយើងវាយផារ៉ាហ្គោនឈ្នះណាវាយផារ៉ាហ្គោនឈ្នះណាអ្នកគ្នាដាក់ឲ្យស៊ីនិយាយទៅអានេះ last soul យើងណា last soul យើងអត់មានពណ៌ឲ្យវាដូរពណ៌វាដូរពណ៌វាដោពណ៌វាគ្រាន់តែចេញជាពណ៌ខ្មៅទេអ្នកគ្នានេះចេញជាពណ៌ខ្មៅទេចំយ៉ានេះមើលដូចឃើញឬឃើញហ្នឹងកាឡាក់ស៊ីអញ្ចឹងអ្នកគ្នាដូចឃើញស្តារទេអានេះមើលខ្ញុំបាញ់ចូលសិនមើល
បាញ់ចូលហើយយើងគប់ចាញ់វិញមើលអូត្រឹមគប់ត្រឹមមែនតើអ្នកគ្នាគាត់ឡាច់មែនតើអានេះគាត់ឡាច់មែនហ្នឹងត្រឹមគាត់ឡាច់មែនហ្នឹងវាអត់ដល់ NC ហ្នឹងណាយកអានេះទុកវិញយកអានេះទុកវិញយកអានេះទុកវិញបោះលបលបោះលបអត់មានទុកក្រៅទេបាទអ្នកគ្នាយើងអត់អនឡាញទេមិនអត់ដឹងយើងពីណាគេលេងខ្លះអ្នកគ្នាពីណាគេលេងខ្លះតោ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 ះមកអត់អ្នកលេងអត់ខ្វាយអានពេកអឺយើងបានអី NC អានេះគ្រប់ God ណានេះអានេះ NC អានេះធ្វើមកបាន NC មិនអត់ដឹងទេអ្នកគ្នាតែនេះយើងចូលគ្រប់ God ហើយបាទអឺអសរ C នឹងដូចជាអស់ដំណឹងហើយអ្នកគ្នាអសរ C 100សូលហើយអញ្ចឹងវាបានត្រឹមបានត្រឹម18 B ទេអ្នកគ្នាឈាមវា 18 B ទេខ្ញុំមិនដឹងធ្វើមកមិនបានឡើងតទៀតនេះដាក់អីឲ្យ C ទីមិនណា C ទៅអត់វិញហ្នឹងដាក់ C ទៅអត់វិញអឺមើលតាគ្រូយើងមានអត់មានយកអសរ2សូលយកមកដាក់មើលបើវិញដាក់កើត C កើតអាហ្នឹងអឺដាក់មើលប៊ិចអត់ទេអស់អ្នកគ្នាអស់ហើយអឺអានេះអអបាយអត់អត់ស៊ីឡាញ់តៅអីហ្នឹងអស់ធំនឹងអីហ្នឹងអស់ធំនឹងអីហ្នឹងកប់3តោះយើងបាននៅនេះហើយបានអានេះហើយអញ្ចឹងគោបំណងយើងមួយទៀតគឺយើងវាយយកផារ៉ាហ្គននេះវាយយកផារ៉ាហ្គនពួកនេះវាយយកផារ៉ាហ្គនពួកនេះហើយបន្តទៀតខ្ញុំបកាត់ពូចបកាត់អីអ្នកគ្នាតែអានេះខ្ញុំអត់ដឹងអាគ្រុបកតអាអ៊ីនស៊ីនសាប់ហ្នឹងវាធ្វើមិនខ្ចីទេអ្នកគ្នានេះវាមានអាយូនិកផឺហ្វិចយូនិកអីទីនេះperfect ហ្នឹងដូចជាអានេះ unique group តែអានេះ perfect ហ្នឹងវាត្រូវការគេខ្លះ perfect ហ្នឹងវាដាក់12 group អ្នកគ្នា12 group ហ្នឹងខ្ញុំអត់ដឹង group ស្អីខ្លះទេតែអានេះដូចជាអានេះយើងត្រូវការជប់អានេះត្រូវការគេបី sign full អូខ្ញុំយល់ហើយវាយពួកអានេះទេ perfect នេះអ្នកគ្នាចុច perfect ហ្នឹងឲ្យ solid solid ហ្នឹងដូចជាត្រូវការ12ជុំដូចជាអត់ទេអីអានេះ13អានេះដាក់ណេះអានេះមែនទេគ្រប់កតនេះអានេះបាទនេះអានេះវាត្រូវការស្អីគេខ្លះវាត្រូវការ elemental unity អានេះវាត្រូវការ animate នេះត្រូវការ summoner summon mythical and summoner អានេះត្រូវការ cosmic and nature group អញ្ចឹងអ្នកគ្នាអានេះវាត្រូវការគ្រប់កត2ដូចអាមិញវាត្រូវការ nature 1ត្រូវការអានេះ1ប្រហែលជាអានេះហើយបាទជានេះហើយអាប៉ូកាលីបនេះវាយចូល NC អ្នកគ្នាអាហ្នឹងហើយអឺ creature variant អូហ្នឹងមែននេះទៅហើយទៅរបស់ខ្ញុំហើយអញ្ចឹងបាន NC យើងត្រូវការវាយពួកអានេះវាយអាប៉ូកាលីបនេះ power apocalypse this variant grand you bot cosmic and nature group variant and everything that come with them អញ្ចឹងឲ្យ band fit sodic soul to either earn cosmic or nature group variant that is ancient tire អញ្ចឹងនៅពេលដែលឧទាហរណ៍របស់យើងនេះ god light នេះ god light នឹងធាតអីគេធាត cosmic នេះធាត cosmic នេះអញ្ចឹងនៅពេលដែលយើងវាយវាងប់ហើយយើង fit អាសូលដេកវានេះដូចអាសូលមិញហ្នឹងវាវាយងប់ហើយវាធ្លាក់អញ្ចឹងនេះអញ្ចឹងនៅពេលដែលយើងវាយវាងប់ហើយវាធ្លាក់អាធាតនឹងមកហើយវាធ្លាក់អាសូលនឹងមកយើង fit ចូលនេះ fit ចូលសັດយើងនេះ fit ចូលសັດយើងហើយវាចាញ់ជា ancient មកនេះគ្នាចាញ់ជា ancient មកហើយអាយ៉ាពេលខ្លះរៀងអែមដែរតែខ្ជិលញ៉ៃអាយ៉ាអាយ៉ាបានត្រាគាត់មួយហើយតែអានេះធាតវាដូចដំណេចវានៅតដែរទៅវាយផារ៉ាហ្គនមួយមើលដាក់ផារ៉ាហ្គនមួយមើលអស់ម៉ានលុយបយូអាយ៉ាមែនយកអូផារ៉ាហ្គនអីអូមិនអីគាត់អីបោះសូលផារ៉ាហ្គននេះផារ៉ាហ្គននឹងយក basic បានគ្នាយក3 4 5ក្បាលវាយបន្តិចមកអី10 12ក្បាលដែរតោះវាយ12ក្បាលមើលអត់ដាក់ទាំងអស់ទេដាក់ទាំង2សិនទេវាយមកជិះណាគ្នាវាយមកជិះដាក់ទាំង2សិនតើដាក់មកពេលខ្លះរៀងអែមដែរបាន2ធៀតហើយយើងបានចូល2ធៀតហើយគ្រប់ក្រោនអ្នកគ្នាអញ្ចឹងបាន2ធៀតប៉ុណ្ណឹងខ្ញុំគិតថាយើងគួរតែវាយផាតក្រោនស្រួលហើយតែវាយអត់ស្រួលចប់និយាយថាម៉េចហ៎អញឡែកពីឡែកមកឡែកឯណា3មែនដាក់មើល1 2 3អានេះ basic ធម្មតាអត់បញ្ហាដាក់5ហ៎ដាក់5ហើយយើងចត់បោះសូលយើងដាក់កតបោះសមុនវិចអូចាញ់មកបាត់បលយកលឿននោះលឿនឈៀមពី3នេះឈៀមពី3មើលមកខាំមើលមកខាំស៊ីម៉ាខាំស៊ីម៉ាអញមកលៀនវិចមកលៀនគាត់មកខាំស៊ីមកលៀនអ្នកគ្នាអើយមកខាំស៊ីមកលៀនហ្នឹងមកខាំស៊ីមកលៀននេះដាក់សូអិចបាន2លៀនអ្នកគ្នា skill វាអសោស៊ីមួយទៀតអស់តែម្នាបាត់ដាក់នេះដាក់នេះចូល
អត់តែស្ទេមណាយើងអត់តែស្ទេមណាគ្នាយើងអត់ស្ទេមណាយើងអត់តែស្ទេមណាវាយបានវាយបានអត់ទេអត់ទេវាយបានប្រមាណក្បាលវាយបានទុំយ៉ៃឆ្លើយឲ្យឆ្លើយហាមអាងោះមើលកាមស៊ីនៅគ្នាកាមស៊ីស៊ីបន្តិចតិចនឹងស៊ីបន្តិចតិចនឹងចាប់អើចាមកអាម៉ាត់ស្ដាំអាម៉ាត់ស្ដាំអស់ម៉ានេះម៉ាត់អូខាំមើលខាំអូអូអ្នកគ្នាមើលវាខាំអូខាំដល់ផ្ទះយីមកឡើយខាំខាំដល់ផ្ទះយីមកឡើយរុំនេះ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 គ្នារុំនេះរុំនេះនេះបាសោស៊ីមកទៀតសោស៊ីអាសោស៊ីមេតិអូអ្នកគ្នាអាសោស៊ីមេតិអូអាសោស៊ីមេតិអូតលាក់តលាក់ភ្លើងតលាក់ភ្លើងអាហ្នឹងគេហៅមេតិអូដល់តាសោអិចskill skill កាមារ៉េអីកាមារ៉េ singularity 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 តោះដល់ singularity ដល់អីអ្នកគ្នាភ្លេចទេដឹងសัตว์យើងទៀតអីក្លោមិញដាក់មកដាក់មក5ក្បាលវៃឈ្នះ5ក្បាលវៃឈ្នះអត់អីអត់អីអត់អីវៃឈ្នះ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 ខនរៀងយូតិចអ្នកគ្នាខនរៀងយូតិចអត់បញ្ហាបញ្ហាបញ្ហាយ៉ាងនិយាយចឹងចង់និយាយចឹងដាក់មកនេះចំយ៉ាងនេះវៃមីសុតសំខាន់ណាគ្នាយើងវៃមានងប់ប្រវាវៃមានណាប្រវាវៃមានណានេះអានេះវាវៃមានណាគ្នាខ្ញុំគួរតែរោសัตว์អានខនត្រូលមួយដើម្បីដាក់វៃមេយកហ្មងគ្នានេះប្រហែលចឹងហើយប្រហែលចឹងហើយប្រហែលទៅធ្វើចឹងហើយតោះធ្វើចឹងតោះធ្វើចឹងអ្នកគ្នាតោះធ្វើចឹងសោស៊ីដាក់មកប៊ិចញ៉ាំមួយឈឿតលាក់ឈឿណាសោស៊ី50លាន50លាន50លានអាសោស៊ីលាក់50លានចិត្តងល់ចិត្តងល់មិនគឡោមិនគឡោមិនគឡោចុកមីបាន2ធៀតតែរៀងរោករ៉ាបាន2ធៀតតែរៀងរោករ៉ាអ្នកគ្នានៅដូដូរ៉ាជាងមួយទីអ្នកគ្នាជាមួយដូដូរ៉ាជាងអាប់ទៅបានប្រហែលនេះឬក៏ខ្លាំងជាងអ្នកគ្នាខ្ញុំអត់ដឹងទេតែជាមួយសិនដាក់មកដាក់មកដាក់មកដូដូរ៉ាជាងមានសោតើជាងមានសោតាយើងមានសោតាអ្នកគ្នាអត់បញ្ហាបញ្ហាអាស្គីលចុងអាស្គីលយឺមែអាស្គីលយឺមែអសស៊ីលឿនអ្នកគ្នាអសស៊ីលឿនអពែតចាញ់អពែតចាញ់តែដល់ពេលអសនេះដូចយឺននេះអសនេះអសនេះយឺតចុងយ៉ាអ៊ុងងប់មួយអីមិនមែនណាមានងប់ណាអត់ងប់ណាអញដល់ណាហ្នឹងគឺដល់ណាបាត់ហ្នឹងដល់ណារ៉េហ្នឹងដល់ណារ៉េហ្នឹងសັດសັດលេងប្រម៉ូលហើយលេងប្រម៉ូលហើយអានេះខ្ញុំលេងប្រម៉ូលឲ្យធំឡើយមកវិញមកចូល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 មកបាច់ស្រីចូលចូលទាំងអស់ចូលអស់នេះមកដើរនេះមកដើរនេះមកដើរតែចៃចៃចៃក្នុងខ្លួនចៃក្នុងខ្លួនចៃហ่ะម្ដាយម្ដាយ3លានណាតើម្ដាយ3លានណាតើតវ៉ៃផារកលមិនដឹងវេទនីនេះតវ៉ៃផារកលមិនដឹងវេទនីតាមពិតអាមេផារកលហ្នឹងវាតាន់តែគ្នាតយកពួកអាល់ហ្វាអាល់ហ្វាអានខនត្រូលឲ្យដូចដូចអាសាត់យើងនោះអាសាត់នៅផ្ទះយើងហ៎គាត់តែយើងអត់មានសូលវាណាគ្នាបើយើងមានសូលវាគឺស្រួលតមែនតែនបងខ្ញុំនិយាយមែនមានសូលវាស្រួលយកតមែនតែនបងតែយើងវ៉ៃទៅវាបានយើងបានសូលវាអាពេលយើងរឹងរករាតិចណាគ្នាដាក់មកដាក់មកដាក់មកចាប់តវាយបានខ្ញុំយកតដាំទៅយើងស្រួលយើងដាក់អានខត្រូមកវាយវាយដូចដូចញ៉ោដូចសัตว์គាត់អូមួយទៀតខ្ញុំត្រូវការបកាត់ពូជខ្ញុំត្រូវការបកាត់ពូជចុំចុំអ៊ុងងក់អ៊ុងងក់តិចអ៊ុងងក់តិចអ៊ុងងក់តិចអូអាយឆ្លួយអាយឆ្លួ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 យងក់តិចចុំទេឡំអីទេហឺអេសัตว์ខ្ញុំបាយកលេងទីញសัตว์ខ្ញុំបាយកលេងទីញអញមកចឹងបានបាយកលេងទីញអីបាយកលេងទីញនេះកាត់អីវាពុចពុចបានទៀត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 ចោងចោងចោងអត់មានក្លោមានក្លោពុចពុចពុចមួយទៀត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 អាយ៉ាអាយ៉ាអូនអូននេះសួយធំអូននេះតែឯងសួយធំអូននេះនៅតែឯងអូននេះនៅតែឯងសួយធំហើយសួយធំហើយពុកមិនតែណាណីមកខំណាបានប៉ុណ្ណេះដែរមានខ្លាចអូនមានខ្លាចចង់និយាយចឹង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 ចោងចោងខ្ញុំខំលេងត្រូវចឹងខំស៊ី4លានខំត្រូវអ្នកគ្នាគាត់ស៊ី4លានស៊ី4លានអញ្ចឹងអានេះអ្នកគ្នាអានេះយកតវាយមេអត់កើទេអានេះអានេះយកតវាយមេអត់កើទេអានេះអូមកតលាក់ចង់ងុំទុំអាយ៉ាមកតលាក់ចង់ងាប់ដែរហេមកតលាក់ចង់ងាប់ដែរមែនអត់ណាមែនអត់ណាឈឺទៅអ្នកគ្នាឈឺទៅមែនអត់ណាឈឺណាទុំយកតែអានេះទៅផារ៉ូនធម្មតាដូចប្រូនោះលេងវាយទៅតែឯនេះហេវិញបាយសតៃគេអីគេអូមេហ្គាវិញប៊ិចគេងោចគេងោចចូលចូលអាខំអីប្រអាខំមកកើតទេអានេះខំខ្ទៀតអានេះខំខ្ទៀតខំខ្ទៀតប៊ិចប៊ិចប៊ិចអ៊ីស្រៃអ៊ីស្រៃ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 អីស្រៃស្រៃអឺស្រៃស្រៃជិះរុស្រៃជិះរុអស់ហើយអស់ហើយអស់ហើយចង់និយាយថាមហាវេទនីហ៎បាទអស់ហើយអស់ហើយគ្នា5ក្បាលចង់បាច់អាចអឺអានេះអត់មានបានអីទេក្នុងនោះនៅមានបានអីទេតោះក្នុងនោះមានបានអីតើមើលសូលតើមើលសូលមានអាល់ហ្វានោះហ្នឹងអាល់ហ្វាខាណូយើងនោះអាល់ហ្វាខាណូយើងមានអានខនត្រូលដែរអ្នកគ្នាយើងដូចជាមានអានខនត្រូលហីនោះអូអត់ទេ Frazy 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 អាល់ហ្វាខាណូ Frazy អ្នកគ្នាមានអត់មើលបានសូលអាល់ហ្វាអី Frazy ហ្នឹងនឹងអេមស្រេមកយើងអឺ view
ផារ៉ាហ្គនបយូអឺអាល់អាល់ហ្វាសើចអាល់ហ្វាបានហើយអញ្ចឹងអាល់ហ្វាអាល់ហ្វាដូដូយើងមានអាល់ហ្វាដូដូយើងមានអឺតាច់សូហ្វឺគីងសៃហនបាសាលិកអានេះបាសាលិកយើងមានហើយអីអឺអូអត់មានមែនអត់ទេអ្នកនេះអត់មានវាអត់ចូលមកបងហើយឈ្ងល់ដល់មើលអឺខាណូខាណូយើងអត់មានទីអ្នកនេះមានតែស្កេឡេតុនមានតែស្កេឡេតុនដូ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 រិចជាងមានដូដូរិចជាងមានខ្ញុំដាំហើយនេះដូដូរិចខ្ញុំដាំហើយតែបានតែ80សូលហើយតែបើដូដូនេះមកគុកអ៊ីជប់ដូដូដូចមានចានមើលដូដូដូចមានចានខ្ញុំមានដូដូមួយខ្ញុំនេះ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 ដូដូនេះដូដូអាយ៉ាដូចអាយហែតដូចអាយហែតអាប់ដូដូភីតែនេះវ៉ាត់ឈឺអានេះវ៉ាន់វ៉ៃឈឺនេះពួកអានេះពួកអាអាល់ហ្វានេះវ៉ាន់វ៉ៃឈឺនេះអឺខ្ញុំអាប់អីគេទៀតដូដូរិចនៅដូដូរិចដូដូរិចមិនតាន់បាននេះនោះដូដូរិចនោះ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 ដូដូរិចខ្ញុំអាប់ដៃអាប់ជើងវាហើយនេះអាប់ដៃអាប់ជើងវាហើយឈឺវាបានប៉ុណ្ណឹងអ្នកនេះឈឺបានមកកប៉ែលហើយ singularity singularity ហើយនោះអានេះទៀតអានេះក៏ខ្ញុំអាប់ដៃអាប់ជើងវាហើយដែរតែវាអានខនត្រូលអានោះវាអានខនត្រូលអឺអានេះដាក់ម៉ោះហើយដាក់មកតែតែរមែងមើលតែរមែងមើលវាយឈឺអត់វាយឈឺអាប់វាយឈឺអាប់យកមកអ្នកនេះយើតោះមានសัตว์វាយណាតោះមានសัตว์វាយអូស៊ី 300k ហ្នឹងស៊ី 300k ហ្នឹងនេះស៊ី 300k គូសំហ្នឹងនេះស៊ី 300k គូសំហ្នឹងចាំមើលចាំមើលយើងអាប់វានៅអេពីសូតក្រោយមើលនៅអេពីសូតក្រោយនឹង MC មកនេះនៅអេពីសូតក្រោយនឹង MC មកយើងអេពីសូតហ្នឹងយើងនេះហ្នឹងយើងបានហើយនេះហ្នឹងបានអីគេអើយគេអានោះហ្នឹងអាអាគ្រុបវ៉តអញ្ចឹងអេពីសូតក្រោយខ្ញុំត្រូវវាយគ្រុបវ៉តត្រូវវាយគ្រុបវ៉ត2ត្រូវវាយគ្រុបវ៉ត2ខុសស្មិចខុសស្មិច1ជាមួយនឹង U អីគេ Nature នេះអញ្ចឹងហ្នឹង Nature 1ដើម្បីដាក់អានេះចូលទៅ NC អ្នកគ្នាបើសិនអញ្ចឹងអានេះចូល NC យើងសាត់ខ្លាំងអ្នកគ្នាអាហ្នឹងចូល NC សាត់ខ្លាំងយកបងអើយខ្ញុំនិយាយមែនយើងស្រួលនេះស្រួលវាយមេស្រួលអីយកពួកនេះអ្នកគ្នាស្រួលវាយមេយកពួកនេះអញ្ចឹងឲ្យយើងដាក់បាប៉ុណ្ណឹងសិនទីយកដាក់បាប៉ុណ្ណឹងសិនទីអ្នកគ្នាអឺអូមួយទៀតខ្ញុំចង់បង្កាត់អានេះអ្នកគ្នាខ្ញុំចង់បង្កាត់អានេះខ្ញុំចង់បង្កាត់អានេះខ្ញុំចង់បង្កាត់អានេះឥឡូវចេះខ្ញុំឃើញអានេះនេះខ្ញុំឃើញអាធិធនេះអាធិធដូដូជាមួយដូដូរិចនេះអ្នកគ្នាអើអីដូជាមួយនឹងរិចនេះអញ្ចឹងខ្ញុំខំដើររត់ថែមវាពេលបាត់អេពីសូតហើយខ្ញុំបានសមុនចេញពួកនេះចេញអីមកកណោដែរហើយអានេះពីធាតទីសាប់យូនិកហើយអានេះនេះវាហ្នឹងអាហ្នឹងអ្នកគ្នាហ្នឹងខ្ញុំសមុនបានពួកហ្នឹងខ្ញុំឃើញអាពីរអេពីសូតមុនយើងមើលទៅហើយពេលខ្ញុំបាត់អេពីសូតខ្ញុំអង្គុយសមុនអ្នកគ្នាដោយសារតែខ្ញុំចង់រនេះរអាសូលអាសូលដឺសូលដាំងនេះរអានេះជីអានឹងគ្នាយើងគាត់ថាខ្លាំងហើយខ្ញុំសមន់មកនេះអាកំតុំរួយនេះខ្ញុំសមន់មកសមន់ចេញជាមួយយើងអាប់វាមើលអឺឥឡូវយើងដាក់សាត់ចូលក្នុងមើលគ្នាយើងគាត់ថាអាសូលដានឹងខ្លាំងអ្នកគ្នាអញមិនចេញអូហាអានេះតដាក់នៅចិត្តមែនតដាក់នៅចិត្តមែនជុំមើលតដាក់នៅចិត្តមែនអត់វាចេញគប់មើលគប់ចេញមែនដូដូរិចនេះគប់ចេញមើលអឺចាស់ខ្ញុំដូដូរិចដាក់មើលបោះងូនេះប៊ុចពីមែលអឺនេះដូដូប៊ុចចាញ់អត់វាត្រូវការសូលសាតចំអាសូលសាតយកមកពីណាបិសូលសាតនៅនេះហីសូលសាតដូចជាក្រៃក្នុងនេះណាគ្នាអានេះអឺផារ៉ាហ្គនក្រៃក្នុងនេះហីអានេះឆាមសាតសូលស្អីសូលសាតយកមកពីណាសូសាតឯងយកអានេះក្រៃក្រៃអានេះមែនទេអាយអាយធំហ្វ្រាក់មែនអានេះស្អីគេអានេះឈប់អានេះស្អីគេនឹងខុសទេអានេះខុសទេអានេះទេអានេះយូនិកហាចុះនេះអាណាក្រៃអាណាក្រៃចោលអានេះទេអូនេះសូលក្រៃដឺសូលក្រៃដឺនេះសូលក្រៃដឺយើងដាក់វាចូលមើលយើងក្រៃសូលមិចអូខេចាញ់អត់សូលនេះសូលសាតឯងអូខេអានេះក៏បានដែរអានេះក៏បានដែរអឺអីសិនតិចបាត់ទៅដាក់ក្នុងនឹងបាត់ទៅមិចបាត់មែនសាវចូលយាយអើយបាត់មែនតើព្រឹងមកជីកគឺអ្នកគ្នាតើព្រឹងមកជីកគឺអានេះអរេផារ៉ាហ្គនយើងផារ៉ាហ្គនមានចានអរេនេះក្រៃវាចោលអឺយើងយកដាក់ក្នុងនេះមកដាក់ក្នុងនេះយើងយកដាក់ក្នុងនឹងមកអ្នកគ្នាដាំវាផ្លេតបានដាំផ្លេតបានអឺបន្ទាប់មកយើងចុចអក្សរ N transfer អីច្រឡំ transfer អានេះទេនេះ transfer យើងចុចចេះមកយើងបាញ់ចូលក្នុងនេះមកនេះវិច
โอเคต่อบานปนังมาให้เดี๋ยวยังตกอีสันในขนมอีสันตื้ออีสันนู้จีในขนมนี่เนี่ยคืออีสันเนาะวิวไอทัมอันนี้ฮิลเหรอเนี่ยฮิลต่ะอันนี้ฮิลอันนี้มันอีสันอีสันในขนมนี่อีสันในขนมนี่อีสันอ่ะอีสันอีสันยังดักขนมน้องอ่ะทั้งยังมีตะกาใส่ผมเฮ้ยตกนั่งร้านมาตอนเอ๊ะจะลอมจะลอมเตะเลยพอร์ตจะลอมเทรนเฟอร์ตกนั่งมาจำนี่พี่ตกนั่งเนี่ยคือตกนั่งตกนั่งเอออันนี้โดยจีบานนี่เปอร์ร้อยนึงมาเปอร์ร้อยนึงมามีตะกาจ้าได้ไหมเนี่ยเปอร์ร้อยนึงมาเนี่ยต่อยูมันเศร้าซาได้ต่อมาตีดยืนนี่หมอเนี่ยไอ้ยากัดปุ๋ยโดกัดโดรักมาปุ๋ยไม่ใจยี่กี้จะมือไม่ใจยี่กี้จะมือนี่ใจยี่เอ้ยใจเอ้ยแต่ดังเอ้ยกี่ตีตู้ยืนชุบตู้ออปชั่นได้ใจหมอได้ใจหมออย่างละปองโจ้กี่ยูพี่ยอใจกี่ยูพี่ยอใจไม้กี่นะครับดิอันนี้พี่ยอใจไม้กี่จะมือชุบได้ดังเขายิงได้นี่ยิงได้แอร์คันดิชเนอร์นี่แอร์คันดิชเนอร์ตาหมอกระตับปีบ้านไงปีบ้านไงปีใบอยู่แล้วตาใบจมยาจมวยใจกี่นะครับจมวยใจกี่สำคัญที่ประกาศปุ้ยบ้านปีจึงประกาศปุ้ยบ้านปีโอเคอันนี้บ้านใบบ้านนี้ดาบ้านใบมือประกาศปุ้ยมือดาหม้ออยู่ยัวจันไม้กี่จมูกบุ้ยดาจังมาได้ยัวหนึ่งกูบยัวจมอัดพยัวจังเนี่ยคืออันนี้ครบยัวไหมอันนี้ครบยัวไหมดาหนึ่งตีชมือดาหนึ่งตีน้องมือบุ้ยอู้ปีนตีอันนี้ปีนตีเนี่ยคือปีนตีดาพยัวจะปีนตีเลื่อนแต่ปีนตีไปปีนตีอยู่มือเลื่อนกูซ้อมเนี่ยคือเลื่อนกูซ้อมจังอันนี้ยิงพยัวบ้านนี่ปอนี่นี่มวยอันนี้มวยจังอ่ะโดนั่งยิงพยัวบ้านนะยิงตุกวีก็ตรงนี้ตุกตรงนี้ตื้อดาเจ็บหมอนี่เฮ้ยอันนี้จะมือไปจังไม้กี่เนี่ยเดี๋ยวพลุ่ยเยอะได้ดังตาไอ้กี้โดจีทอมมาได้โดพยัวมือโดรักพยัวมือรักจังอ่ะตะกาฟีเมลมือชมูลมือไอ้ชมูลมือจังไงนะแต่อันนี้อ่ะเด้โดดาจีมือรักโดดาจีมือรักเนี่ยคือโดดาจะมุ้ยได้อะไรจะมือไปจังไม้กี่อะไรอะไรตุ้ยมือจังไม้กี่โปรเฮ้ยจุ๊บมาโจ้ห้องเหียงนี่บ้านนี่จังกี่จะมือจังกี่อุดมืออ่ะนี่มุ้ยปีใบชุดบุ้ยจุ๊บสิอุ้ยไปเถอะบ้าเถอะอันนี้ก็บ้าพ่อแม่มือ follow ดาวเนี่ยลึกเอา follow เอานู้นเลยได้โอ้มอยอันนี้ทอมตะกบ้าเลยจุ่มแน่นี่ลอยไหมยูจะมือรุกเรียบไหมอีจุ่มอันนี้รุกเรียบไหมเนี่ยนี่จมูกพี่จังมั่วสั่นได้จังมั่วได้จังมั่วอันนี้ทมตะขบ้าเลยจังมั่วยืดแม่จังมือยืดแม่อ๋อยังไม่เล็กได้ยังอะบ้าอีน่ามันนี่โอเมก้าเมติโอโดรักโดบุ๊ยสามชมเนี่ยอีใช่อีใช่เด็กนี่โดกัดโดอีรักกัดโดปุ๊บรายการโดให้ดาวยุดชมเยอะจุ้ยจิตต่อเมียนั่งแข็งเลยเนี่ยคือจิตต่อเมียนมาเลยแข็งเท่าไหร่ปลายชมเยอะรายการโดอันนี้รายการโดเนี่ยคือแต่ดังดำเมย์มาเนี่ยจุ้มแม่จังเวียดยมเชื่อแก้วเด็กนี่มาดูเรียนเวียมันจังยังทมบังโจ้ซอยกุมวิ่งหลังตู้จุ๊ดจมูกนี่ขบาลทีไรคล้วนโดมีจุ๊บสามจมยาตาได้กันเดียวจังยึดบ้านอันนี้ให้ย
ញុំបាទនេះមួយចាំមើអ៊ីពីសូតក្រោយចាំមើអ៊ីពីសូតក្រោយវាខ្លាំងអត់ហើយខ្ញុំប្រហែលត្រូវអាប់វាទៅទុកដូចពួកអនុតែអានេះវាមកធៀបនេះណាគ្នាអញ្ចឹងចាំមើយើងបង្កើតពួក unique មើលពួក unique អាចនឹងចេញពីធៀបអញ្ចឹងណាគ្នាតែដឹងអា unique នឹងវាត្រូវកាយគេខ្លះទេអញ្ចឹងអ៊ីពីសូតនឹងមានប៉ុណ្ណឹងទីណាគ្នាយើងសមមិនបានសត្វថ្មីហើយយើងបង្កើតពួកបានសត្វថ្មីហើយអញ្ចឹងយើងត្រូវការចាប់សត្វច្រើនទីណាគ្នាយើងចង់ភ្ញុះអាណាយើងត្រូវចាប់ពួកអាហ្នឹងមកអញ្ចឹងណាគ្នាតោះអញ្ចឹងអ៊ីពីសូតមានប៉ុណ្ណឹងទេសង្ឃឹមថាគ្នាយើងចូលចិត្ត complete ជួយ like ជួយ share ទៅខ្ញុំនេះមួយផងយើងជួបគ្នាអ៊ីពីសូតក្រោយណាគ្នា bye bye